The ultimate relief. Defeat. 진짜와. 진짜와. ខ្ញុំមិនខែមកគ្នាលេងអីចឹងឯងអើយហើយរីផតអស់ខ្ញុំមើលងាប់ងាប់មកងាប់ហើយបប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 ប
Chesuan mấy ạ? Chesuan mấy ạ? Cái này phải chi tên nó vậy. Tè ai cho kéo mặt cho ấy phải à? Chesuan. Cả chù. Không ăn muối sân. កាឈូជីមស្លាញ់អូនមិនធំឲ្យឡើងលីចែនទៅអន់ចិត្តមែនតែនហ្មងហត់អត់ហត់ករីកែម៉ែអើយករីបងអីពេចសាហាវណាស់ហឡូរ៉ាក់សាសស្ដៃbye bye I miss you កាន់ខ្លាំងខ្លាំងសាយលែងសំហ្នឹងសាយលែងសំសាយលែងសំសាយលែងសំ Hi hello Tommy welcome back ជីងប្របោកមិនដឹងចាំមកទូសាប់អីគេចូលហ្គេមហៅមិនកើតណាអូខេអញ្ចឹងនេះយើងចង់ដាក់ diamond complete អសដាក់ជាមួយនឹង IU diamond store ដាក់ភ្លាមបាន diamond ភ្លាមមិនប៉ះពាល់ដល់ account នេះគ្នាយើងនិយាយទៅគឺតម្លៃធូបថ្លៃជាងទីផ្សារអ្នកនេះអាចចូលមើលបានណា link website នៅខាងលើផងគ្នាយើងអ្នកអាចចូលទៅមើលបានណាស្នាប់ចិត្តណាអឺចូលទៅដល់អ្នកនេះនៅក្នុងនោះមាន game Free Fire មាន game Cloud Clan ស្អីទេអញកាចូលហើយកាខ្លោខ្លានហើយ Free Fire ខ្ញុំទៅហ្គេមល្បីៗជាច្រើនមែនតើបាយសិនចាអូខេដឹងតែខ្លួនឯងលេងណាមិនចូលឲ្យហើយអត់